ស្វាគមន៍កម្មកម្មនៃ Channel របស់ខ្ញុំមេងហងហើយបើសិនជាអ្នកចូលមើលថ្មីកុំភ្លេចជួយចុច Like Subscribe និង Comment នៅ Channel របស់ខ្ញុំឲ្យបានច្រើនផងចាថ្ងៃនេះដែរខ្ញុំចង់បរៀនពីវិធីសាស្ត្រក្នុងការសម្ដែងទឹកមុខណាបើសិនជាមានអ្នកខ្លះគាត់ស្រឡាញ់ខាងសម្ដែងខាងសិល្បៈអ្វីទៅជាការសម្ដែងគឺជានាដកម្មរស់រវើកសម្ដែងចេញជាមួយមនោចេតនាដ៏ប៉ិនប្រសប់ខ្ញុំសូមលើកយកទឹកមុខ6ប្រភេទដែលចាំបាច់បំផុតក្នុងការសម្ដែងយកមកបង្ហាញទី1គឺទឹកមុខសប្បាយរីករាយទឹកមុខរីករាយគឺមានលក្ខណៈច្រើនយ៉ាងមានដូចជាទឹកមុខរីករាយពេលជួបរបស់ជាទីស្រឡាញ់របស់ជាទីស្រឡាញ់ហ្នឹងឧទាហរណ៍ថាយើងចង់បានឡានចង់បានទូរស័ព្ទស៊េរីថ្មីឬក៏កៅអៅស្បែកជើងរបស់អីក៏ដោយឲ្យតែយើងស្រឡាញ់ហើយពេលដែលយើងបានជួបវានៅតាមផ្លូវឬនៅកន្លែងណាមួយដែលយើងបានឃើញវាចឹងយើងមានអារម្មណ៍ថាយើងស្រឡាញ់ហើយយើងសប្បាយរីករាយចឹងណាហើយទី2គឺទឹកមុខរីករាយព្រោះឃើញធម្មជាតិគួរចេតនាឧទាហរណ៍ថាយើងទៅដើរលេងនៅតំបន់ទឹកធ្លាក់ឬក៏តំបន់ព្រៃឈើដែលមានសម្រស់ធម្មជាតិស្រស់ស្អាតចឹងយើងដូចមានអារម្មណ៍ថាសប្បាយរីករាយនឹងធម្មជាតិណាហើយទី3គឺទឹកមុខរីករាយដោយមានសេចក្តីសង្ឃឹមជឿជាក់ឧទាហរណ៍ថាយើងនឹងប្រឡងហើយអីហើយអញ្ចឹងទៅយើងមានអារម្មណ៍ថាអូជឿជាក់ថាខ្ញុំនឹងជាប់នឹងអីអញ្ចឹងណាសង្ឃឹមទៅលើអីមួយហើយមួយទៀតគឺទឹកមុខរីករាយដោយមិននឹកស្មានដល់ឧទាហរណ៍ថារឿងអីមួយយើងអនឹកស្មានដល់ឧទាហរណ៍ថាយើងត្រូវឆ្នោតឬក៏យើងអីអញ្ចឹងណាហើយមួយទៀតគឺទឹកមុខរីករាយក្នុងការសង្ស័យយើងរីករាយដែរប៉ុន្តែយើងសង្ស័យឧទាហរណ៍ថាយើងជួបម្នាក់ណាឬក៏អ្នកណាដែលគេទិញកាដូទិញអីឲ្យយើងទៅគេលាក់យើងឬគេមានរឿងអីលាក់បាំងយើងអញ្ចឹងតែយើងរីករាយនឹងគេប៉ុន្តែយើងសង្ស័យនឹងគេចូលដល់មួយទៀតគឺទឹកមុខក្រៀមក្រំក៏មានច្រើនសន្តានដែរគឺទឹកមុខក្រៀមក្រំព្រោះបំណងប្រាថ្នាត្រូវរលាយហ្នឹងស្រួលយល់ទេខ្ញុំមិនចាំបាច់បកស្រាយអីណាហើយទឹកមុខក្រៀមក្រំត្រូវឃ្លាតឆ្ងាយគូជីវិតទឹកមុខក្រៀមក្រំព្រោះទទួលការនិន្ទាទឹកមុខក្រៀមក្រំព្រោះគ្រួសារខ្វះលទ្ធភាពទឹកមុខក្រៀមក្រំព្រោះឃើញក្តីវេទនាអ្នកដទៃតែគ្មានលទ្ធភាពជួយមានតែក្តីករុណាហើយរបៀបនៃការធ្វើទឹកមុខនោះគឺត្រូវចិញ្ចើមជ្រួញហើយភ្នែករៀងគិតយើងដាក់មនោចេតនាចូលហើយយើងគិតដូចយើងសែតយើងអីចឹងណាអញ្ចឹងយើងដាក់អារម្មណ៍សែតទៅលើអីមួយចឹងទៅទី3គឺទឹកមុខភ្ញាក់ផ្អើលគឺស្រួលធ្វើឯងគ្រាន់តែយើងហាមាត់ហើយនឹងបើកភ្នែកឡើងលើឲ្យធំហើយយើងដាក់មនោចេតនាដូចគ្នាទី4គឺទឹកមុខខឹងសម្បាយើងគ្រាន់តែជ្រួញចិញ្ចើមភ្នែកមុតហើយសង្ឃឺថ្មិញហើយក្តាប់មាត់ចឹងយើងដាក់មនោចេតនានិយាយទៅការសម្ដែងគឺទាមទារមនោចេតនាខ្លាំងតែម្ដងទី5គឺភ័យខ្លាចគ្រាន់តែជ្រួញចិញ្ចើមហើយញញថ្មិញហើយយើងដាក់អារម្មណ៍ថាយើងខ្លាចអីមួយចឹងណាទី6គឺទឹកមុខឆ្មាំងឆ្មៃគឺយើងត្រូវមាត់យើងនឹងអាចពេបទៅខាងណាក៏បានដែរអាចវាយទៅខាងស្ដាំក៏បានខាងឆ្វេងក៏បានហើយភ្នែកយើងសម្លឹងទៅម្នាក់ណាដែលយើងចង់មើលងាយហើយយើងមានអារម្មណ៍ថាក្នុងខ្លួនយើងគឺអស្ចារ្យជាងគេមានជាងគេហើយគេនឹងមិនដល់យើងអីចឹងណាហើយមួយទៀតនិយាយតាក់ទងនឹងការសម្ដែងដោយភ្នែកគឺជាការសម្ដែងមួយដែលបង្កប់នៅអាថ៌កំបាំងហើយក៏សម្ដែងចេញយ៉ាងច្បាស់ពីមនោចេតនានឹងការពិតណាដូចសាច់រឿងកូរ៉េភាគច្រើនគឺសម្ដែងចេញដោយភ្នែកណាចឹងភ្នែកអាចសម្ដែងឲ្យឃើញភាពទុក្ខព្រួយអាចសម្ដែងឲ្យឃើញភាពសប្បាយរីករាយភាពស្និទ្ធស្នាលការស្រឡាញ់ការស្អប់ហើយពីមនោចេតនាតាក់ទាញសំបីតការសោចក៏មានហេតុនិងផលណាបានយើងសោចចេញណាចឹងការសោចក៏មានច្រើនសន្តានដែរសោចនៅពេលទទួលបានអារម្មណ៍រីករាយសោចដោយទទួលអារម្មណ៍ឈឺចាប់ហួសប្រមាណសោចក្នុងការបញ្ឈឺឬដងគ្នាសោចចំអកលក់លើយសោចរំភើបដោយទទួលបានអ្វីមួយដែលនឹកស្មានមិនដល់សោចក្នុងសោចទាំងទឹកភ្នែកអរពេកអរហួសហើយមួយវិញទៀតតើតើនឹងតួកាចគឺកាចសាហាវយងខ្នងគ្មានក្តីមេត្តាហើយមួយទៀតគឺកាចឆ្នះឆ្នើមឲ្យគេខ្លាចហើយកាចមិនសូវចេះនិយាយធ្វើរឹកធ្វើពៀកាចអីអញ្ចឹងតែការពិតគឺមានមេត្តាហើយមួយទៀតកាចរបៀបឈាមរាវមិនចេះគិតមុខក្រោយកាចរបៀបសវឹងវាយពុនកូនផ្លាញ់ទ្រព្យសម្បត្តិកាចរបៀបជេរបចោកាចរបៀបមញ៉េមញក់មីយារកខ្ញីតែចិត្តរឹស្យាកាច់ក្នុងការងារឃើញអីថានឹងតែចិត្តល្អអញ្ចឹងទៅអរគុណសម្រាប់ការតាមដានស្ដាប់សូមជម្រាបលា